បាទដែលឡែកនៅពេលនេះដែរខាងក្រុមការងារបាទប្រលះគ្នាបាទធ្វើឲ្យរថយន្តដឹកតកអ៊ីស៊ូស៊ុយមួយនេះបាទបាទជើងចង្អាងងាងបាទនៅតាមបណ្ដាផ្លូវជិតលេខ 21A បាទតាមជាក់ស្ដែងដែលបងប្អូនបាទប្រជាពលរដ្ឋលោកបាទរស់នៅក្នុងតំបន់នេះបាទក៏ដូចជាគាត់កំពុងតែលក់ដូរនៅតំបន់នេះគាត់បានផ្ដល់មកអង្គភាពខ្ញុំបាទហ្នឹងបាទគឺរថយន្តបាទប្រភេទដឹកតកតូគ្រប់នេះបាទគឺគាត់បើកបរបាទបញ្ច្រាស់គ្នាទេបាទជាមួយនឹងរថយន្តបាទនៅប្រភេទដឹកដីបាទចំណុះ5តោននៅខាងមុខដែលខ្ញុំបាទកំពុងតែធ្វើការឡាយហ្នឹងបាទបានប៉ះគ្នាបាទធ្វើឲ្យបាទរថយន្ត ខាងតកនេះគឺក្រឡាប់ថ្ងាជើងច្រងាងងាងតែម្ដងបាទប្រិមត្តយើងបាទហេតុការណ៍នេះកើតឡើងប្រហែលជាម៉ោងបាទ8បាទ8ជើងទេនៅព្រឹកបាទថ្ងៃច័ន្ទបាទទី13ខែមីនាឆ្នាំ2023បាទក្នុងចំណុចលើផ្លូវបាទក្រវ៉ាត់ក្រុងទី3បាទតាមភូមិសាស្ត្របាទបើយើងចុះមកពី ក្រុងតាក្មៅយើងគឺតាមបណ្ដាផ្លូវជាតិលេខ 21A បាទបត់មកត្រង់មកបាទក្នុងសង្កាត់បាទសត្វបូក្រុងតាក្មៅយើងនេះបាននឹងមកដល់បាទផ្លូវក្រវ៉ាត់ក្រុងទី3បាទបងប្អូននឹងបាទឃើញនៅបាទគ្រោះថ្នាក់ចរាចរណ៍មួយនេះបាទបងប្អូនទេគឺចាបាទសូមបញ្ជាក់ទៅដល់ប្រិមិត្ត ពុកម៉ែបងប្អូនទាំងអស់ផងដែរបាទហេតុការណ៍នេះគឺមិនបណ្ដាលឲ្យបាទបងប្អូនជាពលរដ្ឋឬក៏តកងបាទនៃរថយន្តភាគីទាំងសងខាងហ្នឹងពុំមានការរងរបួសអ្វីនោះទេគឺគ្រាន់តែខូចខាតនៃបាទរថយន្តទាំងសងខាងរបស់គាត់តែប៉ុណ្ណោះបាទឥឡូវនេះយើងក៏ឃើញមានបាទជំនាញអត្តកថាបាននគរបាលក្រុងតាក្មៅលោកក៏បានមកដល់ទីតាំងនៅកន្លែងកើតហេតុដែរបាទ គឺរងចាំឡានស្ទូចបាទដើម្បីស្ទូចរថយន្តនេះបាទធ្វើការដោះស្រាយជាបន្ទតបន្ទាប់បាទនេះគឺជារថយន្តបាទគ្លុបម៉ាក់បាទគ្លុបបាទដែលបើយើងមើលឃើញជាក់ស្ដែងគឺរថយន្តដឹកតកបាទម៉ាក់អ៊ីវ៉ាបាទពាក់ផ្លាកលេខបាទភ្នំពេញ 2BE 6094 បាទយើងមើលឃើញហើយគឺបាទជើងរងាងងាងនៅកន្លែងកាត់ផែផ្ទាល់តែម្ដងបាទសូមបញ្ជាក់ពុកម៉ាងបងប្អូនបន្តិចបាទនេះគឺជាផ្លូវបាទក្រវ៉ាត់ក្រុងទី3ហើយបាទនេះគឺជាទិដ្ឋភាពផ្លូវក្រវ៉ាត់ក្រុងទី3បាទដែលមិនទាន់នឹង 100%ឡើយទេបងប្អូនយើងបាទបើតាមបងប្អូនបានផ្ដល់ព័ត៌មានមកហ្នឹងគឺរថយន្តបាទដឹកដីបាទគឺមកពីខាងណាហើយគឺខាងត្បូងបាទមកពីខាងត្បូងបាទមកពីខាងត្បូងបាទគាត់បានបើកមកក្រឡឹងនៅចំណុចនេះបាទក៏មានរថយន្តបាទប្រភេទអ៊ីវ៉ាដឹកតកក់គឺមកពីខាងកើតនេះ ក្នុងចំណុចនេះហើយបងប្អូនយើងបាទគាត់បើកស្រោមមកត្រង់ទេបាទចំណែកឯរថយន្តដីក៏បានបើកមកក៏ប៉ះគ្នាបាទប៉ះគ្នាក្នុងចំណុចបាទកណ្ដាលនៃបាទដងផ្លូវនៃបាទនៃទ្រូងផ្លូវនឹងតែម្ដងបាទរួចហើយក៏បានបាទក្រឡាប់ងាជើងក្នុងងាងនៅកន្លែងកាត់ផ្ទាល់បាទឥឡូវនេះយើងក៏ទាន់ដឹងថាការដោះស្រាយរបស់ពួកគាត់យ៉ាងណាយ៉ាងណីនោះទេបាទ នេះគឺទុកឲ្យជំនាញខាងអត្តកថានគរបាលក្រុងតាក្មៅបាទលោកធ្វើការរបស់វិញបាទចំណែកឯក្រុមការងារខ្ញុំបាទគឺបានតែផ្ដិតយកនៃទិដ្ឋភាពបាទទាំងស្រុងបាទដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនដើម្បីឲ្យជ្រាបជាព័ត៌មានតែប៉ុណ្ណោះបាទហេតុការណ៍នេះបាទគឺខ្ញុំបាទក៏អឡាយគ្រាន់តែជាព័ត៌មានបឋមទេបាទយើងកំពុងដឹងពីប្រភពណាមួយច្បាស់ការនៅឡើយទេនៃគ្រោះថ្នាក់ចរាចរណ៍មួយនេះ បាទនេះហើយគឺជាបាទរថយន្តបាទដែលប៉ះជាមួយនឹងរថយន្តតកបាទនេះគឺធ្លាក់កាងបាទខាងមុខនេះគឺធ្លាក់ស្តាហើយបាទគឺចកោតស្រាំណាបាទយើងមើលឃើញហើយណា KDL បាទ 024 បាទប្រភេទ 5 តោនហើយបងប្អូនយើងនេះ
បាទសូមពុកម៉ែបងប្អូនបាទជួយឡាជួយស៊ែនៃព័ត៌មានបាទមួយនេះទាំងអស់គ្នាផងដែរបាទជាបាទសារដាស់តឿនទៅដល់បងបងបាទដែរបាទកំពុងតែបើកបោបាទដែលប្រើល្បឿនរថយន្តធុនធំបាទលឿនលឿនហួសដែនកំណត់ហ្នឹងបាទសូមមានការប្រុងប្រយ័ត្នបាទឲ្យមែនតើអ្នកដែលសារបងបងបញ្ជាយានយន្តហ្នឹងគឺបាទល្បឿនលឿនលឿនណាស់ចឹងទេសូមបាទសូមអធិស្ឋានបាទលើកបាទយោគយល់ទៅដល់បាទ បងប្អូនអាចជាប្រលោកកំពុងធ្វើដំណើរបងប្អូនយើងបាទហេតុការណ៍នេះពុំមានបាទផលប៉ះពាល់ដល់បាទថកងនៃរថយន្តទាំងសងខាងនោះទេបាទគឺអត់មានរបួសអីទេគ្រាន់តែខូចខាតនឹងរថយន្តទាំងសងខាងទាំងពីរភាគីតែប៉ុណ្ណោះបាទសូមប្រិយមិត្តបាទជួយឡាជួយស៊ែរនៃព័ត៌មាននេះទាំងអស់គ្នាបាទសូមបញ្ជាក់ទីតាំងបន្តិចដែរបាទទីតាំងកើតហេតុគឺបាទនៅបាទក្រវ៉ាត់ក្រុង បាទក្រវ៉ាត់ក្រុងទី3បងប្អូនយើងបាទផ្លូវក្រវ៉ាត់ក្រុងទី3បាទក្នុងទឹកដីបាទសង្កាត់សត្វបោបាទទឹកដីសង្កាត់សត្វបោនេះតលតែម្ដងបាទសូមបញ្ជាក់ទីតាំងកន្លែងកើតហេតុនេះផងដែរបាទទីតាំងនេះគឺបាទបើយើងតាមើលពីខាងនោះមកគឺផ្លូវបាទក្រវ៉ាត់ក្រុងទី3ហ្នឹងគឺបុកទៅខាងបងប្អូនបាទឆ្លងខាងកោះអន្លង់ចិនណាបងប្អូនយើងហ្នឹងហើយ ខាងកោះអន្លង់ចិនបាទបាទចំណុចទីតាំងកន្លែងកើតហេតុនេះគឺពុំមានរង្វង់មូលដូចបាទតាមបណ្ដាលស្ពាននៃយើងដូចជាខាងតាក្មៅនោះទេគឺមានរង្វង់មូលបាទចំណុចនេះគឺពុំមានទេណាបងប្អូនយើងហ្នឹងហើយអញ្ចឹងទេការបើកបោប្រើប្រាស់លម្អឿនហ្នឹងបាទសូមមានការប្រុងប្រយ័ត្នបាទពីព្រោះអីគ្រោះថ្នាក់យើងមើលមិនឃើញទេនេះប៉ះចំរថយន្តបាទរថយន្តទាំងសងខាងចុះបើអ្នកដំណើរដូចជាបងប្អូនជាប្រត លោកធ្វើដំណើរបាទដូចជាបាទកង់ម៉ូតូអីហើយក្មេងៗនឹងម្ដុំនេះបាទគឺចំនឹងម៉ោង1ទៀតហ្នឹងគាត់បាទចេញពីសាលាផងដែរបាទស្គូរ៉ូអីសាលាក៏នៅឯបនេះដែរបាទសូមជួយឡាជួយស៊ែរនៃព័ត៌មាននេះទាំងអស់គ្នាផងប្រិយមិត្តយើងបាទដើម្បីបាទទទួលបាននៃព័ត៌មានថ្មីៗបាទអូនេះរថយន្តរបស់គាត់ហើយបងប្អូនយើង បាទមើលបាទទស្សនាទាំងអស់គ្នាខ្ញុំបាទគ្រាន់តែធ្វើការបាទបាទไลฟ์ផ្សាយផ្ទាល់បាទចែកជូនទៅដល់ប្រិយមិត្តបាទយ៉ាងណាមិញសូមប្រិយមិត្តបាទគួរពិចារណាទាំងអស់គ្នាផងគឺផ្លាក់រូបអីផ្សេងៗហ្នឹងបងប្អូនយើងហ្នឹងបាទចំណុចនេះគឺគ្រោះថ្នាក់មែនទែនបើតាមបងប្អូនលោកបានផ្ដល់មកហ្នឹងគឺបាទពួកគាត់ហ្នឹងគឺបើកបោហ្នឹងក្នុងល្បឿនលឿនណាស់ណា លឿនលឿនណាស់បាទបាទលឿនលឿនណាស់អញ្ចឹងទេបាទសូមមានការប្រុងប្រយ័ត្នបាទទទួលឆាយទៅទូទាទៅដល់បាទក្រុមហ៊ុនបាទទាំងអស់បាទបញ្ជាយានយន្តនៅតាមបណ្ដាផ្លូវនានាបាទសូមធ្វើយ៉ាងណាបាទកាត់បន្ថយក៏ដូចជាគោរពច្បាប់ចរាចរណ៍ក្នុងការបើកបោប្រើប្រាស់លឿនបាទពីព្រោះអីនេះបាទជាបាទគ្រោះថ្នាក់មួយដែលបាទគួរឲ្យព្រឹកព្រួយដែរក៏ប៉ុន្តែមិនបង្កឲ្យមាន បាទភិក្ខីខណារងរបួសទេបាទហើយបាទនៅកលៈនេះដែរក៏មានបងប្អូនសិស្សានុសិស្សបាទក្មួយៗបាទម៉ោងនេះគឺគាត់បានចេញពីសាលាហើយបាទតែហេតុការណ៍នេះបានកាត់ឡើងម៉ោង8ជាងទេបាទបើសិនជាបាទនៅមុននេះមុនដែលក្មួយៗបងប្អូនបាទចេញពីសាលាហ្នឹងយើងកំដឹងថាហេតុការណ៍នេះវានឹងទៅជាយ៉ាងណាទេប្រិយមិត្តយើង បាទដោយឡាយផ្លូវនេះបាទស្ងាត់បាទអញ្ចឹងទេបាទការប្រើប្រាស់ល្បឿនរបស់គាត់ហ្នឹងគឺមិនយឺតទេបាទបងប្អូនយើងនេះបាទម៉ាក់អ៊ីសុយសុយបាទអ៊ីសុយសុយបាទក្រុមហ៊ុនដឹកតកអ៊ីវ៉ាណាបងប្អូនយើងពាក់ផ្លាកលេខបាទភ្នំពេញ PBE បាទភ្នំពេញ PBE64 បាទឥឡូវនេះក៏ឃើញមានកម្លាំងជំនាញអធិការដ្ឋានបាទនគរបាលក្រុងតាក្មៅលោកក៏បានមករកទីតាំងបាទមករកទីតាំងបាទតាជួយហើយដែរហើយឥឡូវនេះដំណោះស្រាយមិនដឹងបាទយ៉ាងណាយ៉ាងណីនោះទេបាទខ្ញុំបាទបានរឹមតែផ្ដិតយកទិដ្ឋភាពបាទនៃរថយន្តទាំងពីរបាទពីណាមួយខ្ញុំបាទក៏មិនដឹងពីប្រភពបាទមិនដឹងពីប្រភពច្បាស់ការណាមួយតាក់ទងនឹងករណីគ្រោះថ្នាក់ចរាចរណ៍នេះនៅឡើយទេបងប្អូនយើង បាទដូចបងប្អូនបានឃើញហើយបាទផ្លូវនេះគឺមិនមាន
bà mình miên rồng vùng mũi tên chẳng thế cả bà có bà xôm thua cả prong bà giá tặng ốc nè bà thua cả prong bà giá tặng ốc nè bong ôn tu sân kích chôn bà ban tu sân hỏi chấm đoạt nhí cứ miền đồng bằng mũi tên chẳng thế bà miền tây cả trong bây giờ ở bờ dương tây bà với cả thằng này ní chăng nắng mình đang thả cọt prà lửa bươn giang na nên tây đã xa dương ở miền bắc phục cho bà lo bạc ca nam môi nằm bây bộ sài từ giang na tây cứ miền tây bà đàn sma tắc cách vẽ on nâng lục nâng phơi cá bờ về bà nằm bây studio cột đôi ní đây là xa túc rư đọt sài bản to chẳng là bong dương đang này bọn sẽ khơi hai ca chẳng phơi ấy bọn bị chôn một lần à bọn bạn này cứ chia tập hiệp rùm này cả này cứ thả cho ra cho bà ta mà đã phơi chiên lên mà phơi mùi ác nông sạc cắt sạch bố bà nông chấm nọt bà phơi cơ bát không thì bay bà phơi cơ bát không thì bay mà này cứ chia tập hiệp rùm bà này cứ chia rốt dân bà khang phiki khang bà phạm tàu bà trong này khán đấy cứ rút dần công môn sang y bà cứ ba trường cho ngang ngang hai bà này cứ chỉ bà sẽ tập hiệp rùm bà này công càng nghe bà si o an nhu bà bán cho dục bà mà live to này cả này đua thân hạ trả cho mình đi bà chứng mới khơi ngay cả lại này cứ miên sập hiệp bà ngặt mềm tên chẳng thế cả bà hà bà là bươn nâng bà dương kết thao bà dương mình gặp khía tế cứ nâng ai nâng miên bánh hà chỉ trả ơn cả thay bà bà phơi này cứ rút dần phía trán cứ rút dần đặc sản đặc đầy đặc ấy nó một phép trầm tàu này cứ miên trán mình tên một không nãy chẳng thế trong bà thu sum ôn cái đôi chia cầm càng như khang ông phía bà si ở nhu tóc bà có sum ông quân chúc mừng ngày mai một không tại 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 này dùng rò cả tam đàn cả sai phép thì ông phía đã bỏ nhà màn cái kia bờ sân dịch trong bà thu sri lanka bà trong nam mình xâm rung lực lục nếu biết xâm đầy cái cả nam mình xâm rung chẳng tiếc cho bà thu xâm ôn bà bật điểm xài bà buôn rung chẳng là bông cục kia xa buôn bà này ông gặp hiếp xa buôn bà mình xì ở nhu bà xôm anh kia xài đang ọt tù bà chẳng phù hồ cát xài bà